ចំណងជើងរឿងផ្លូវបត់វិលវន់ទីកន្លែងផ្លូវគ្រោះថ្នាក់នៅតាខ្មៅភាគទី1ផ្លូវដែលគេខ្សឹបខ្សៀលលោកសកាណា ជាវិស្វករវ័យក្មេងម្នាក់ដែលមានសេចក្តីប្រាថ្នានិងចិត្តមុតស្រួចត្រូវតែ This ធ្វើដំ rain ណើ is រតាម getting ផ្លូវជាតិ worse. លេខ I hope 2 the កាត់ស្រុក roads តា stay ខ្មៅស្ទើ clear. ររៀងរាល់យប់ក្រុមហ៊ុនរបស់លោកកំពុងសាងសង់គម្រោងលំនៅឋានធំមួយ នៅតំបន់ដាច់ស្រយាលខាងត្បូងក្រុងភ្នំពេញដែលតម្រូវឲ្យលោកត្រួតពិនិត្យការដ្ឋានរហូតដល់ពាក់កណ្ដាលអគារផ្លូវដែលលោកត្រូវឆ្លងកាត់មានឈ្មោះថាផ្លូវបត់ទន្លេចាស់វាជាផ្លូវកោងមួយខ្សែដែលលួយចូលទៅជិតមាត់ទន្លេបាសាក់ហើយល្បីល្បាញដោយសារគ្រោះថ្នាក់ចរាចរណ៍ញឹកញាប់ពេករហូតដល់អ្នកស្រុកនាំគ្នាចាត់ទុកវាជាផ្លូវសែនគ្រោះថ្នាក់ យប់នោះម៉ោងប្រហែល1000កន្លះសកណាបានបញ្ចប់ការងារហើយបើករថយន្ត Nissan Navara របស់គាត់ចេញពីការដ្ឋានអបសែមសើមដែលផុសចេញពីវាលស្រែនិងមាត់ទន្លេ បានចាប់ផ្ដើមរុំព័ទ្ធផ្លូវជាតិយ៉ាងស្ងាត់ជ្រងំ មុនពេលចេញដំណើរលោកតាវ៉ាន់ជាអ្នកយាមការដ្ឋានចំណាស់ម្នាក់បានរត់មកជិតបង្អួចឡាន លោកសកណាសំឡេងគាត់ខ្សោស្ទើរលាយឡំនឹងខ្យល់រាត្រី បាទលោកតាមានការអីសកណាបានបន្ថយតួអង្គគេ ផ្លូវបត់នោះយប់នេះវាត្រជាក់ខ្លាំងណាស់កុំបោកលឿនពេកហើយសំខាន់បំផុតបើឃើញអ្វីចម្លែកសូមកុំមើលទៅខាងក្រោយកុំមើលកញ្ចុកមើលក្រោយដាច់ខាត សកណាជាអ្នកមានការអប់រំនិងមិនជឿរឿងខ្មោចព្រាយទេ តែគាត់ក៏គោរពចាស់ទុំដែរ បាទលោកតាខ្ញុំនឹងប្រយ័ត្នតែមានរឿងអីទៅ លោកតាវ៉ាន់បានសម្លឹងមើលទៅមុខផ្លូវដ៏ខ្មៅងងឹតគេថានាងនៅតែរកកូនរបស់នាងមិនទាន់ឃើញទេនាងវិលវើធ្វើឲ្យមនុស្សវង្វេងផ្លូវហើយបុកចូលព្រៃឬធ្លាក់ទន្លេគេហៅនាងថានាងវិលវើនាងស្លាប់ដោយការវង្វេង សកណាញញឹមតិចតិចលោកតាកុំបារម្ភអីខ្ញុំនឹងបើកដោយស្មារតីពេញលេញ លោកបានថែមល្បឿនហើយចូលទៅក្នុងភាពងងឹតនៃផ្លូវលំដាប់លំដោយ ភាគទី2សំឡេងហៅចម្លែក ពេលចូលដល់ផ្លូវបត់ទន្លេចាស់ភាពត្រជាក់បានហក់ចូលតាមប្រព័ន្ធម៉ាស៊ីនត្រជាក់ធ្វើឲ្យសក្តារីកាស្រាវចេញខ្នងទោះបីជាអាកាសធាតុនៅតែក្តៅហប់ក៏ដោយនៅសងខាងផ្លូវគឺសុទ្ធតែជាដើមកៅស៊ូចាស់ចាស់និងវាលស្រែស្ងួតដែលគ្មានពន្លឺអ្វីក្រៅពីចង្គៀងរថធន់របស់លោកឡើយ គាត់បានបើកអស់រយៈចម្ងាយប្រហែលជា2គីឡូម៉ែត្រនៅពេលដែលអារម្មណ៍ប្លែកមួយបានកើតឡើងវិទ្យុដែលកំពុងលេងបទចម្រៀងសម័យថ្មី ស្រាប់តែប្រែទៅជាសំឡេងសូរគ្រើមគ្រើមលាយឡំនឹងសំឡេងខ្សឹបខ្សៀវដ៏តូចស្ទួចស្តើងសកណាបានលូ This កដៃ rain is បិទវិទ្ getting យុ worse. ភាព I ស្ងាត់ hope the ជ្រងំ roads វិញ stay កាន់តែ clear. គួរឲ្យខ្លាចជាងសំឡេងគ្រើមគ្រើមទៅទៀត ភ្លាមភ្លាមៗនោះគាត់បានឃើញអ្វីមួយនៅតាមផ្លូវខាងមុខ This rain is វាជា getting ស្រមោល worse. ពណ៌ស I hope រាង the ខ្ពស់ roads ស្គឹម stay ស្កាំង clear. ដែលកំពុងឈរត្រង់នៃកណ្ដាលគន្លងផ្លូវរបស់គាត់គាត់គិតថាវាអាចជាសសរឬបាវអង្គរធំមួយដែលជ្រុះពីឡានដឹកទំនិញ គាត់បន្ថយល្បឿនយ៉ាងប្រុងប្រយ័ត្នហើយកាន់ចង្កួតណែននៅ This ពេលរថ rain is យន្តចូល getting ទៅគៀប worse. គាត់ឃើញ I ថា hope វា the មិនមែន roads ជាបាវ stay អង្គរទេ clear. តែជារូបមនុស្សស្រីម្នាក់នាងស្លៀកសម្លៀកបំពាក់ពណ៌សដែលរហែករហែកហើយសក់ស្មៅវែងអន្លាយរបស់នាងបិទបាំងផ្ទៃមុខទាំងស្រុងនាងឈរស្ងៀមមិនងាករេតែមានអ្វីដែលចម្លែករាង This កាយរបស់ rain is នាងហាក់ getting ដូចជាមិន worse. ជាប់នឹងដៃ I hope ស the កណាបាន roads ជន់ stay ហ្វ្រាំងភ្លា clear. មភ្លាមៗរថយន្តបានឈប់ស្ទើរតែបុកនាង ដង្ហើមរបស់គាត់ចាប់ផ្ដើមដង្ហើមគាត់គិតថា វាគ្រាន់តែជាមនុស្សស្រីស្លៀកពាក់ចម្លែកប៉ុណ្ណោះ គាត់ចុចស៊ីផ្លេយ៉ាងយូរគ្មានការឆ្លើយតបរូបនាងនៅតែឈរសកណាបានសម្រេចចិត្តបើកគៀកនាងទៅគន្លងផ្លូវមកខាងទៀតពេលគាត់ចាប់ផ្ដើមបើកយឺតយឺតរូបនាងក៏ចាប់ផ្ដើមងាកយឺតយឺតដែរនៅពេលដែលរថយន្តស្ទើរតែឆ្លងផុតនាងសកណាមានអារម្មណ៍មួយដែលមិនអាចបរិយាយបាន អារម្មណ៍ថាភ្នែករាប់រយគូកំពុងសម្លឹងមើលគាត់គាត់មិនហ៊ានមើលត្រង់ត្រង់ទេ តែនៅពេលដែលគាត់ឆ្លុះកញ្ចក់មើលជំហៀងក៏ឃើញសក់ដ៏ខ្មៅវែងនោះកំពុងបក់បោកតាមខ្យល់តិចតិចៗគាត់បង្កើនល្បឿនយ៉ាងលឿនចាកចេញពីកន្លែងនោះដោយមិនបានមើលកញ្ចក់មើលក្រោយទេ មួយសន្ទុះក្រោយមកភាពត្រជាក់ក៏បាត់ទៅវិញហើយសំឡេងវិទ្យុក៏លែងមកវិញធម្មតាសក្កណាដកដង្ហើមធំគាត់ជឿថាវាប្រហែលជាមនុស្សឆ្កួត ឬស្រីពេស្យាម្នាក់ដែលព្យាយាមធ្វើឲ្យគាត់ឈប់ឡាន តែបេះដូងរបស់គាត់នៅតែលូតញាប់ខុសចង្វាក់ ភាគទី3ការបាត់បង់ម្ចាស់ការ ពីថ្ងៃបន្ទាប់សកណាត្រូវជួបនឹងស្ថានភាពដដែលតែយុគនេះ អាកាសធាតុអាក្រក់ជាងមុនឆ្ងាយណាស់មេឃបានស្រក់ទឹកភ្លៀងយ៉ាងខ្លាំងបូករួមនឹងអបដែលចុះមកក្រាស់ដូចជាកំបាំង នៅពេលគាត់ចូលដល់ផ្លូវបត់ទន្លេចាស់គាត់មានអារម្មណ៍មិនល្អតាំងពីដំបូងភ្លៀងបានធ្លាក់លាយឡំនឹងសំឡេងដុំថ្មទូចៗប៉ះនឹងកញ្ចក់ឡានគាត់ចាំពាក្យរបស់លោកតាវ៉ាន់កុំមើលកញ្ចក់មើលក្រោយដាច់ខាត ប៉ុន្តែពេលនេះភាពភ័យខ្លាចបានវាយលោកគាត់មុនពេលនៃគាត់ឃើញអ្វីមួយទៅទៀតក្លិនក្រអូបឈ្ងុយនៃផ្កាចំប៉ីឬផ្ការំដួល បានផុសឡើងក្នុងរថយន្តរបស់គាត់ទោះបីជាបង្អួតបិទចិត្តក៏ដោយក្លិននេះគឺផ្អែមរហូតដល់ចំក្អួត សក្តាព្យាយាមបើកលឿនជាងមុនដើម្បីរត់គេចពីសំឡេងនោះ នៅពេលដែលគាត់បង្កើនល្បឿនសំឡេងយំនោះក៏កាន់តែខ្លាំងឡើងឡើងរហូតដល់ហាក់ដូចជាវានៅក្នុងកាប៊ីនរថយន្តតែម្ដងភាពភ័យខ្លាចបានធ្វើឲ្យគាត់ងាកកញ្ចក់មើលក្រោយដោយអចេតនា នៅក្នុងកញ្ចក់នោះគាត់បានឃើញនាងវិលវល់នាងនៅទីនោះនៅកៅអីកាយនាងមិនបានអង្គុយទេ នាងហាក់ដូចជាអណ្ដែតសក់របស់នាងដែលទទឹកជោកដែលទឹកភ្លៀងបានជ្រុះរយៀងរយងចុះមកខាងមុខក្លិនផ្កាចំប៉ីក៏បានប្រែទៅជាក្លិនស្អុយរលួយយ៉ាងលឿន ភ្នែករបស់នាងមិនមែនជាភ្នែកមនុស្សវាជាដុំខ្មៅពីរដែលបញ្ចេញពន្លឺក្រហមរឹបរី ពេលដែលនាងងើកមុខឡើងបន្តិចសំឡេងយំនោះបានបាត់ទៅវិញ ជំនួសដោយសំឡេងខ្សឹបក្នុងត្រចៀករបស់គាត់ កូនខ្ញុំនៅឯណាកូនខ្ញុំនៅឯណាទៅផ្លូវនេះនាំខ្ញុំទៅណាខ្ញុំវង្វេងណាស់ រំពេចនោះផ្ទៃផ្លូវនិងទេសភាពជុំវិញរថយន្តរបស់សក្តាបានប្រែប្រួលភ្នែករបស់គាត់ឃើញថាផ្លូវខាងមុខវិលវល់ផ្ទៃមេឃប្រែជាដីហើយដីប្រែជាផ្ទៃមេឃគាត់បានបាត់បង់ម្ចាស់ការទាំងស្រុងភាពវិលមុខបានវាយលុកគាត់ធ្វើឲ្យគាត់ចង់ក្អួតហើយដីរបស់គាត់លែងស្គាល់ថាជង្គួតនៅឯណារថយន្តបានចាប់ផ្ដើមរាយពីផ្លូវគាត់ឮសំឡេងនាងសើចមិនមែនជាការសើចរីករាយទេ តែជាការសើចសប្បាយនៃភាពវង្វេងរបស់គាត់ ក្នុងវិនាទីដ៏សែនគ្រោះថ្នាក់នោះសក្តាបាននឹកឃើញដល់ពាក្យបន្ស្រន់ពីកុមារភាពគាត់បានស្រែកខ្លាំងៗថាពុទ្ធោពុទ្ធោ នៅពេលដែលពាក្យថាពុទ្ធោបានចេញពីបំពង់កកគាត់ភាពវល់វល់នោះក៏បានស្រុតចុះបន្តិចរូបរាងរបស់នាងនៅក្នុងកញ្ចក់មើលក្រោយបានស្រមោលបាត់ទៅវិញ សក្តាបានជន់ហ្វ្រាំងយ៉ាងខ្លាំងហើយឡានរបស់គាត់ក៏ជ្រុលទៅបុកនឹងដើមកៅស៊ូចាស់មួយដើមមុនពេលឈប់នៅមាត់ប្រឡាយគាត់អស់កម្លាំងលែងហ៊ានងាកមើលក្រោយឬក៏ចេញពីឡានឡើយ ភាគទី4រឿងនិទាននៃភាពវង្វេង ព្រឹកឡើងសក្តាបានត្រឡប់ទៅភ្នំពេញវិញដោយរថយន្តពោរពេញទៅដោយស្នាមបុកគាត់ដឹងថាគាត់មិនអាចបន្តធ្វើដំណើរតាមផ្លូវនោះបានទេទេ គាត់បានឈប់ធ្វើការពីថ្ងៃដើម្បីស្វែងរកការពិតនៅពីក្រោយនាងវិលវល់គាត់បានទៅដល់វត្តមួយនៅក្បែរទីរួមស្រុកតាខ្មៅហើយបានជួបជាមួយនឹងលោកតាអាចារ្យមួយរូបដែលគេគោរពស្រឡាញ់ជាខ្លាំង លោកតាអាចារ្យបានស្ដាប់រឿងរបស់សក្តាដោយទឹកមុខស្ងប់ស្ងៀមហើយបន្ទាប់មកក៏ងក់ក្បាលយឺតយឺត រឿងនាងវិលវល់នេះមិនមែនជារឿងថ្មីទេកូន លោកតាចាប់ផ្ដើមរៀបរាប់ ជាង30ឆ្នាំមុនក្នុងសម័យកាលដ៏ច្របូកច្របល់ផ្លូវបត់នេះមិនទាន់ចាក់កៅស៊ូទេ តែវាជាផ្លូវលំដ៏សំខាន់សម្រាប់ឆ្លងទៅកាន់ច្រាំខាងទៀតកាលនោះមានស្ត្រីម្នាក់ឈ្មោះស្រីម៉ៅនាងជាម្ដាយទូលម្នាក់ដែលកំពុងដឹកកូនប្រុសតូចរបស់នាង ទៅព្យាបាលនៅឯពេទ្យដោយសារកូនគាត់ឈឺធ្ងន់ យប់នោះក៏ដូចយប់របស់កូនដែរគឺមានភ្លៀងធ្លាក់ខ្លាំងហើយអាប់ក៏ចោះក្រាស់ស្រីម៉ៅបានជិះរទេះគោតែដោយសារភាពងងឹតខ្លាំងពេករទេះរបស់នាងបានរអិលធ្លាក់ប្រឡាយខណៈពេលដែលឡានដឹកទំនិញមួយគ្រឿងបានបើកយ៉ាងលឿនមកពីទិសផ្ទុយ ស្រីម៉ៅបានរងរបួសធ្ងន់តែនាងបានព្យាយាមលូនចេញពីភពដើម្បីស្វែងរកកូនរបស់នាង នាងបានដឹងថាកូនរបស់នាងស្លាប់ភ្លាមៗពេលធ្លាក់ប្រឡាយអ្វីដែលកាន់តែអាក្រក់នោះឡានដឹកទំនិញបានបុកចំក្បាលកូននាងហើយអូសយកទៅបាត់បង់ទៅឆ្ងាយ នាងម៉ៅមិនបានស្លាប់ភ្លាមភ្លាមៗទេ លោកតាអាចារ្យបន្តនាងបានរស់នៅក្នុងស្ថានភាពដ៏សែនឈឺចាប់នាងដើរត្រាច់ចរតាមផ្លូវនោះអស់រយៈពេលយប់ជាប់គ្នា ទាំងក្តៅខ្លួននិងរោគរបួសដើម្បីស្វែងរកក្បាលកូនប្រុសរបស់នាង នាងជឿថាបើរកក្បាលកូនមិនឃើញវិញ្ញាណកូននាងនឹងមិនបានទៅចាប់ជាតិឡើយ នាងបានស្លាប់ដោយការហត់នឿយនិងភាពវង្វេងស្មារតីពេញផ្លូវបត់នោះតែម្ដងនាងស្លាប់ដោយសារមិនបានឃើញកូនជាលើកចុងក្រោយ លោកតាបានពន្យល់ថាដោយសារតែនាងស្លាប់ទាំងភាពយល់ច្រឡំនិងវិលវល់សូម្បីតែប្រលឹងនាងក៏មិនអាចរកផ្លូវទៅកាន់សុគតិភពបានដែរនាងនៅតែជឿថាអ្នកធ្វើដំណើរតាមផ្លូវនោះគឺសុទ្ធតែជាអ្នកដែលលាក់បាំងកូនរបស់នាងឬអ្នកដែលនាំឲ្យនាងវង្វេងហេតុនេះហើយបានជានាងធ្វើឲ្យពួកគេបាត់បង់ការគ្រប់គ្រងនិងធ្លាក់ចូលទៅក្នុងភាពវង្វេងដូចជានាងដែរមុនពេលស្លាប់នាងត្រូវការរករបស់អ្វីមួយដែលជានិមិត្តរូបនៃកូនរបស់នាង ដើម្បីឲ្យនាងមានសន្តិភាព លោកតាបានបញ្ចប់ ភាគទី5ការធ្វើដំណើរចុងក្រោយ សកណាត្រូវតែត្រឡប់ទៅការខណ្ឌវិញព្រោះគម្រោងទាំងមូលត្រូវពឹងលើហត្ថលេខារបស់គាត់គាត់ដឹងថាការព្យាយាមកិច្ចមិនមែនជាដំណោះស្រាយទេព្រោះផ្លូវនេះជាផ្លូវតែមួយគត់ គាត់បានរៀបចំខ្លួនគាត់បានពាក់ខ្សែអំបោះសីមាដែលលោកតាអាចារ្យបានប្រគល់ឲ្យមុននឹងចេញទៅគាត់បានឈប់នៅចំណុចដែលរថយន្តគាត់បុកដានកៅស៊ូហើយលុតជង្គង់នៅលើដីភក់ដើម្បីស្វែងរកអ្វីមួយដែលអាចជាប់ទាក់ទងនឹងស្រីម៉ៅ ក្រោមគំនួរស្លឹកឈើរលួយគាត់បានរកឃើញវត្ថុតូចមួយ វាជាដុំឈើចាស់មួយដុំ ដែលមានឆ្លាក់ជារាងសេះតូច ប្រហែលជាប្រដាប់ក្មេងលេងកូនរបស់នាងម៉ៅ សកណាបានចាប់ដុំឈើនោះយ៉ាងណែនហើយដាក់ក្នុងហោប៉ៅអាវ យប់នោះគឺជាយប់ដែលស្ងាត់ជាងយប់ណាណាទាំងអស់សំបីតែសត្វល្អិតក៏ហាក់ដូចជាលែងហ៊ានបញ្ចេញសម្លេងដែរ នៅពេលដែលសកណាចូលដល់ផ្លូវបត់ទន្លេចាប់ម្ដងទៀតភាពត្រជាក់ដែលខ្លោចវេលុកគាត់មុននោះពេលនេះមានសភាពដូចជាខ្យល់ត្រជាក់ធម្មតាសកណាបានបើកយឺតយឺតដោយបើកភ្លើងហ្វាខ្ពស់បំផុត គាត់ដឹងថានាងវិលវល់នៅតែនៅទីនោះគាត់អាចដឹងតាមរយៈក្លិនចំបៃដែលចាប់ផ្ដើមលាយមករកគាត់យូរយូរ នៅពាក់កណ្ដាលផ្លូវក្លិននោះក៏កាន់តែខ្លាំងរហូតដល់ហាក់ដូចជាផ្ការាប់ពាន់កំពុងរីកក្នុងរថយន្ត ពេលនេះនាងមិនបានលាក់ខ្លួនទេ នាងបានបង្ហាញខ្លួននៅចំកណ្ដាលផ្លូវតែម្ដងដូចជាយប់ដំបូងដែរតែលើកនេះនាងមិនមែនជាស្រមោសរទេ តែជារូបរាងដ៏ច្បាស់លាស់របស់ស្ត្រីវ័យក្មេងម្នាក់ដែលមុខស្លេកហើយមានស្នាមរបួសជ្រៅៗនៅតាមដៃនិងជើង នាងកំពុងកាន់ដៃទាំងពីរលូកទៅមុខហាក់ដូចជាកំពុងសុំជំនួយ ភាគទី6ការប្រឈមមុខ សកណាបានឈប់រថយន្តដោយសន្តិវិធីគាត់ដឹងថាពេលនេះជាពេលដែលត្រូវប្រឈមមុខ សំឡេងសឹកសួររបស់នាង បានលាន់លឺចូលទៅក្នុងខួរក្បាលរបស់គាត់ខ្ញុំរកមិនឃើញទេខ្ញុំរកមិនឃើញជួយខ្ញុំខង សកណាមិនបានបើកទ្វារឡានទេ តែគាត់បានបានបង្អួតយឺតយឺតភាពត្រជាក់បានហក់ចូលយ៉ាងខ្លាំងរហូតដល់ធ្វើឲ្យសក់របស់គាត់កក នាងម៉ៅសកណាបានហៅនាងដោយឈ្មោះពិត នាងបានងាកមុខមករកគាត់ភ្លាមភ្លាមៗភ្នែកក្រហមរៀបរៀបរបស់នាងបានសម្លឹងចាំមកគាត់ ខ្ញុំដឹងថាអ្នកវង្វេងសកណាមានអារម្មណ៍ភ័យខ្លាចដល់ឆ្អឹងខ្នងតែគាត់ព្យាយាមរក្សាភាពនឹងនអ្នកមិនមែនកំពុងស្វែងរកអ្វីដែលអ្នកធ្លាប់បាត់បង់ទេអ្នកកំពុងស្វែងរកសន្តិភាពនាងបានអណ្ដាតចូលមកជិតបង្អួចក្លិនស្អុយរលួយបានវៃលោកសកណាខ្ញុំនៅតែរកកូនខ្ញុំសំឡេងនាងលាយឡំដោយការឈឺចាប់ដ៏ធំធេង សកណាបានលូកដៃចូលហបអើហើយទាញយកដុំឈើសេះតូចមួយចេញមកគាត់លើកវាទៅលើហើយផ្ញើទៅនាង តានេះជាកូនប្រុសអ្នកមែនទេគូតសួរដោយសំឡេងទន់ភ្លន់បំផុត នៅពេលដែលនាងវិលវល់បានឃើញដុំឈើសេះនោះរូបរាងរបស់នាងបានញ័រទៅទ្រើបភ្នែកក្រហមបានបាក់ទៅវិញជំនួសមកវិញដោយទឹកភ្នែកពណ៌ខ្មៅដែលហូរចុះមកលើថ្ពាល់របស់នាងនាងបានលូកដៃត្រជាក់ដោយទឹកកករបស់នាង ចាប់យកដុំឈើនោះពេលម្រាមដៃរបស់នាងប៉ះនឹងវត្ថុនោះវាហាក់ដូចជាមានបន្ទុកអគ្គិសនីមួយរត់កាត់រាងកាយសកណាភាពឈឺចាប់និងទុក្ខសោករបស់នាងម៉ៅហាក់ដូចជាបានផ្ទេរចូលទៅក្នុងអារម្មណ៍របស់សកណាគាត់ឃើញទិដ្ឋភាពនៃការស្លាប់របស់នាងភ្លៀងធ្លាក់ភុកសំឡេងកូនយំដែលបាត់បង់ហើយការស្វែងរកដោយគ្មានសង្ឃឹមភ្លាមភ្លាមៗនោះអ្វីៗក៏ស្ងប់ស្ងាត់ឡើង នាងវិលវល់បានអោបដុំឈើសេះតូចនោះយ៉ាងណែនទឹកមុខរបស់នាងឡើងបង្ហាញពីភាពភ័យរន្ធត់ទៀតហើយ តែជាភាពសោកសៅដ៏សុខសាន្ត អរគុណកូនខ្ញុំនៅទីនេះនាងខ្សឹបតិចតិច រូបរាងកាយដ៏ភុយស្រួយរបស់នាង បានចាប់ផ្ដើមរលាយបាត់យឺតយឺតដោយផ្សែងដែលត្រូវខ្យល់បោះក្លិនផ្កាចំបៃនិងក្លិនស្អុយក៏បាត់ទៅវិញ ដោយបន្សល់តែភាពស្ងប់ស្ងាត់និងក្លិនភោគសឹមៗតែប៉ុណ្ណោះ ភាគទី7 ផ្លូវដែលនៅតែដក់ជាប់ សក្កណាបានជន់ការហើយបន្តដំណើររបស់គាត់ទៅកាន់ការដ្ឋាន ផ្លូវបត់ទន្លេចាស់យប់នេះមានភាពស្ងប់ស្ងាត់ជាងយប់ណាណាទាំងអស់គាត់បានបញ្ចប់ការងារដោយជោគជ័យហើយបានត្រឡប់ទៅភ្នំពេញវិញនៅពេលព្រលឹម ចាប់តាំងពីយប់នោះមកផ្លូវបត់ទន្លេចាស់នៅតែមានគ្រោះថ្នាក់ចរាចរណ៍ម្ដងម្កាលតែអ្នកស្រុកលែងឮសំឡេងយំខ្សឹកខ្សួលនិងលែងឃើញរូបរាងស្ត្រីស្លៀកសនៅកណ្ដាលផ្លូវទៀតហើយ សក្កណាបានជឿថាគាត់បានរំដោះវិញ្ញាណនាងនាវិលដោយជោគជ័យហើយពីរខែក្រោយមកគម្រោងលំនៅឋាននៃតាខ្មៅក៏ត្រូវបានបញ្ចប់ សក្កណាបានទទួលការដំឡើងតំណែងនិងបានផ្លាស់ទៅផ្ទះថ្មីដ៏ធំមួយនៅក្នុងរាជធានីភ្នំពេញ គាត់សប្បាយរីករាយនឹងជីវិតថ្មីរបស់គាត់ តែជួនកាលនៅពេលដែលគាត់ភ្ញាក់ពីដំណេកនៅពាក់កណ្ដាលអាធ្រាត្រគាត់តែងមានអារម្មណ៍ថាមានក្លិនក្រអូបឈ្ងុយនៃផ្កាចំប៉ីនៅក្នុងបន្ទប់គេងរបស់គាត់ ហើយយប់មួយគាត់បានភ្ញាក់ឡើងដោយសារសំឡេងយំយ៉ាងតិចតិចសំឡេងនោះមិនមែននៅខាងក្រៅទេ តែហាក់ដូចជាចេញពីជញ្ជាំងផ្ទះរបស់គាត់តែម្ដងគាត់ក្រោកឈរហើយដើរទៅរករំសំឡេងនោះនៅពេលគាត់ដាក់ត្រចៀកផ្អឹបនឹងជញ្ជាំងសំឡេងយំនោះក៏បាត់ទៅវិញតែនៅពេលដែលគាត់ត្រឡប់ទៅគ្រែវិញគាត់ចាប់បាននៅសំឡេងខ្សឹបដ៏សទន់មួយដែលលន់លឺពីក្រោមគ្រែខ្ញុំរកមិនឃើញទេកូនខ្ញុំវង្វេងណាស់អាណាខ្ញុំវង្វេងណាស់សក្កណាមិនហ៊ានមើលទៅក្រោមគ្រែទេគាត់ចាប់ផ្ដើមដឹងថា នាងវិលវិលប្រហែលជាឡើងនៅតាមផ្លូវនោះទៀតហើយនៅពេលដែលគាត់បានជួយនាងឲ្យរកឃើញវត្ថុដែលនាងស្រឡាញ់នាងបានរំដោះខ្លួនពីការជាប់ជំពាក់ផ្លូវតែនាងមិនបានបាត់ទៅណាឡើយ គាត់គិតថាគាត់បានជួយសង្គ្រោះនាង តែការពិតគឺ នាងបានតាមគាត់មកផ្ទះថ្មីរបស់គាត់ដោយសារតែនាងជឿថាគាត់ជាមនុស្សតែម្នាក់គត់តែដឹងថាកូនរបស់នាងគឺដុំឈើសែននោះស្ថិតនៅកន្លែងណា រៀងរាល់យប់ចាប់ពីពេលនោះមកសក្កណាត្រូវរស់នៅជាមួយភាពភ័យរន្ធត់ដ៏ស្ងប់ស្ងាត់គាត់ដឹងថាគាត់នឹងមិនអាចរត់គេចបានទេដរាបណានាងនៅតែវង្វេងហើយជឿថាផ្ទះរបស់គាត់គឺជាទីតាំងចុងក្រោយសម្រាប់ការស្វែងរកដ៏អស្ចារ្យជានិច្ចរបស់នាង សូមអរគុណចំពោះការទស្សនាតាំងពីដើមរហូតដល់ចប់សូមជួយចុច Subscribe, Like and Share.